សួងការងារបានកែប្រែនឹងអនុម័តនូវវិធានការថ្មីដែលនិយាយអំពីទំនាក់ទំនងនឹងច្បាប់ទាំងឡាយដែលពាក់ព័ន្ធនឹងការជួលពលកកអន្តោប្រវេសដោយបានកែប្រែច្បាប់ថ្មីតាំងពីខែមីនាឆ្នាំ2009ដែលផ្តោតការសំខាន់ទៅលើការបញ្ញើនៃការស្វែងរកជួលពលកកក្នុងស្រុកនៅក្នុងការវិភាកផ្សេងៗនៃពិបាកនាំឲ្យមានរៀបអាសកម្មចំពោះច្បាប់នឹងរយៈពេលកាន់តែខ្លីនៃការជួលពលកកក្នុងស្រុកដែលកំពុងអនុវត្តនាពេលបច្ចុប្បន្ន រដ្ឋបាលបានបង្កើតច្បាប់ថ្មីឡើងដែលសង្កត់ធ្ងន់ទៅលើការជួលពលកកក្នុងស្រុកជាដំបូងមុននឹងឈានទៅដល់ការជួលពលកកបរទេសការបង្កាត់ច្បាប់នេះឡើងគឺដើម្បីដំណើរការងាររបស់ជនក្នុងស្រុកនិងទីផ្សារការងារក្នុងស្រុកនឹងភាកចារងគឺមានការអនុម័តតាមច្បាប់យោងទៅតាមនេះបច្ចុប្បន្នចំពោះការជួលពលកកក្នុងស្រុកដែលមានរយៈពេល7ថ្ងៃដោយបានបដូរទៅរយៈពេល14ថ្ងៃសម្រាប់ជួលពលកកក្នុងស្រុក ដោយជាសកម្មភាពគ្លៃមួយចំពោះស័ក្ត្រះសម្រាប់ការជួលពលកករក្នុងស្រុកនឹងមួយទៀតដោយបានមានផែនការចំពោះទទួលបន្ទុកទៅលើការបងពូនសម្រាប់ការជួលធ្វើការចំពោះស័ក្ត្រះណាដែលជួលពលកករបរទេសប៉ុន្តែគណិតរបស់សមាគមសែងសែងគឺមានការកាត់ផ្ទុយពីវិធានការនេះតកាលឡើងនៃរយៈពេលជួយពលកករក្នុងស្រុកពីរយៈពេល7ថ្ងៃទៅរយៈពេល14ថ្ងៃនេះពេលជារយៈពេល1ណាជួលពលកករក្នុងស្រុកបាន ប៉ុន្តែការកាត់នេះក្នុងគិតថាវាជាការកាត់ខុសមួយចំពោះការកាត់ថាប្រព័ន្ធអនុញ្ញាតជួលពលកកក្នុងស្រុករយៈពេលពេកលៃជាហេតុបណ្ដាលឲ្យចិត្តទៅកាត់ធ្លាក់ចោលនោះទូទៅមានការកែប្រែចំពោះច្បាប់នៃការជួលពលកកបរទេសជាយ៉ាងណាក្ដីគឺចាំអាចត្រូវតែមានការសំកែស្រួលចំណុច Diamond ល្អនៃស្ថានភាពទីផ្សារជួលពលកកក្នុងស្រុកដោយជាអត្រានៃការគ្មានការងាយធ្វើចំពោះជូនក្នុងស្រុកឡាក់នឹងឡាក់ និងការកាយស្រាវជ្រាវផ្នែកនីមួយៗដែលត្រូវនឹងស្ថានភាពបច្ចុប្បន្ន ការបង្កើតច្បាប់ដើម្បីជួពលកកក្នុងស្រុកនេះឡើងវាមិនមែនការបង្កើតឡើងក្នុងរយៈពេលពេលមួយរំពេចនោះទេជាដំបូងគឺត្រូវតែពិចារណាថាតើការសកសុំទៅនឹងសកម្មភាពជាក់ស្ដែងដែរឬអត់ជាដំបូងត្រូវទ្រទ្រង់ឲ្យមានការຈັດចែងរចនាសម្ព័ន្ធការងារជាក់ស្ដែងរបស់បផ្នែកការងារដែលអាចឲ្យប្រជាជនក្នុងស្រុកធ្វើការបានខ្ញុំគិតថាវិធីការមួយដែលមិនត្រឹមត្រូវចំពោះការកែប្រែរយៈពេលដ៏ខ្លីនេះដែលអាចបណ្តាលឲ្យប្រជាជនក្នុងស្រុកធ្វើការបាន តាមសន្ធិសញ្ញានេះតាមការបង្កើតច្បាប់ថ្មីក្នុងអនុម័តតាមបែបណាចំពោះការចូលមកដល់របស់ពលរដ្ឋបរទេសក្នុងឆ្នាំ2010ដោយមិនបានកំណត់នៅឡើយប៉ុន្តែតាមការស្មានបានឲ្យដឹងថាការអនុញ្ញាតឲ្យចូលមកក្នុងឆ្នាំនេះគឺមានការថយចុះចំពោះការអនុញ្ញាតឲ្យចូលមកគឺស្មើនឹង1.4មកប្រៀបធៀបទៅនឹងឆ្នាំ2009